ថ្ងៃនេះពីអ្នកកូនពៅនាំគ្នាមកលេងវាលស្រែហើយយើងមានទាំងបាញ់ឆែវទិញមកពីផ្សារស្រាប់ក្នុងបន្ទប់យើងហូបអត់សូវឆ្ងាញ់អញ្ចឹងបងប្អូនឥឡូវយើងមកហូបនៅវាលស្រែហើយជិះរកកន្លែងហូបហ្នឹងគឺជិត1ម៉ោងរកកន្លែងឃើញបងប្អូនហើយជិះចុះជិះឡើងក៏ឃើញរោងគេបងប្អូនរោងគេទុកចោលអញ្ចឹងហើយក្នុងបឹងឈូកគេកាប់ដើមឈូកអីអស់ហើយបងប្អូនអញ្ចឹងបន្ទាប់មកយើងមើលអត់ឃើញម្ចាស់គេក៏ចូលមកហ្នឹងបងប្អូនព្រោះថាថ្ងៃដែរអញ្ចឹងគេអត់តន់មកហ្នឹងបងប្អូនហើយតែសង្ស័យកលែងមកចាំឈូកចាំអីចឹងព្រោះថាឈូកគេកាប់ចោលឲ្យបងប្អូនប្រហែលជាគេធ្វើស្រូវវិញហ្នឹងឃើញនៅលើហ្នឹងគេធ្វើស្រូវពីមុនខ្ញុំជិះកាត់តាមហ្នឹងគឺអត់ឃើញអឺគេតន់ធ្វើស្រូវចឹងបងប្អូនឥឡូវគេធ្វើស្រូវវិញចឹងបងប្អូននិយាយថាកូនពៅរបស់យើងបើរឿងហូបលឿនណាស់បងប្អូនហើយនិយាយទៅតែណាក៏ទៅដែរឲ្យតែបានរបស់ហូបតែបើអត់បានរបស់ហូបទេបបួអត់ទៅទេបងប្អូនហើយអញ្ចឹងគឺពិបាកគាត់ទៅទៅបានគាត់កាន់កាមេរ៉ាឲ្យអញ្ចឹងបើអត់ទៅវាអត់មានអ្នកកាន់កាមេរ៉ាឲ្យអញ្ចឹងបងប្អូនតែបើមកតាមយើងបងប្អូនណាមិនដែលខាតទេបើមកតាមយើងអត់មានអីហូបតែយើងអត់ទិញអីហូបអញ្ចឹងអត់មកទេតែដល់តែយើងទិញអីហូបគាត់លឺអីអញ្ចឹងបានមកមុនដំបូងថាអត់មកដែរបងប្អូនខ្លាចមេឃភ្លៀងមេឃអីអញ្ចឹងថ្ងៃហ្នឹងឃើញភ្លៀងតែមកប្រាវអញ្ចឹងបងប្អូនវាអស់វិញហើយមេឃក៏ស្រឡះវិញអញ្ចឹងក៏យើងនាំគ្នាមកវាស្រែហើយមកពេលហ្នឹងក៏វារៀងថ្ងៃដែរអញ្ចឹងបងប្អូនអញ្ចឹងហើយយើងមកហើយព្រោះពេលល្ងាចអញ្ចឹងខ្លាចមេឃភ្លៀងមេឃអីអញ្ចឹងដែរបងប្អូនព្រោះមេឃរដូវហ្នឹងយើងអត់សូវទុកចិត្តទេទី1មកពេលល្ងាចយើងអត់សូវមានកន្លែងអង្គុយទេព្រោះកន្លែងហ្នឹងម្ចាស់ឈូគេមកតែពេលល្ងាចទេគេមកមើលស្រូវមើលអីចឹងទៅមើលឈូកអីទៅពេលខ្ញុំជិះមកល្ងាចអញ្ចឹងម្ចាស់ឈូគេនៅរោងរហូតបងប្អូនអញ្ចឹងចឹងថាមកពេលថ្ងៃទៅប្រហែលជាគាត់អត់មកចាំទេបងប្អូនគាត់មកតែពេលល្ងាចអញ្ចឹងដែរបងប្អូននិយាយថាពេលល្ងាចតាមហ្នឹងបងប្អូនគឺសវោមនុស្សមកលេងណាព្រោះកន្លែងហ្នឹងគេតំធ្វើផ្លូវធ្វើអីដែរអញ្ចឹងបងប្អូនអញ្ចឹងសវោពីមុនផ្លូវវាពិបាកជិះឥឡូវគេតំធ្វើផ្លូវអញ្ចឹងសវោមនុស្សមកបងប្អូនហើយឥឡូវងាកតិចគឺណែនហើយតាមផ្លូវហ្នឹងបងប្អូនហើយហើយទេសភាពវាស្រែអញ្ចឹងគឺស្អាតហ៎អញ្ចឹងគេចូលចិត្តមកថតរូបថតអីដែរអញ្ចឹងបងប្អូនតែខ្ញុំមកពេលថ្ងៃនេះគឺអត់មានមនុស្សទេបងប្អូនព្រោះថាគេមិនតាន់មកអញ្ចឹងយើងមកនេះប្រហែលម៉ោង1ម៉ោង2ដែរអញ្ចឹងបងប្អូនហើយមេឃថ្ងៃហ្នឹងវាត្រជាក់ទៀតវាអត់សូវក្តៅអញ្ចឹងមកមុនគេខ្ញុំពីមុនអត់សូវមកហ្នឹងទេបងប្អូនដោយសារផ្លូវស្រួលជិះទៅខ្ញុំមករហូតទៅហើយថ្ងៃអាទិត្យខ្ញុំមកហើយពីមុនខ្ញុំមិនដែលមកកន្លែងហ្នឹងទេដោយសារផ្លូវបងប្អូនផ្លូវវាផុកពេកមុនតែខែហ្នឹងតែឥឡូវស្រួលជិះអញ្ចឹងគឺមកហើយមនុស្សច្រើនណាស់ហើយខ្ញុំអីគឺអត់សូវចូលចិត្តនៅបន្ទប់ទេបងប្អូនថ្ងៃអាទិត្យថ្ងៃអីចឹងទៅនេះគឺនាំប្រពន្ធដើរលេងបងប្អូនព្រោះយើងនៅបន្ទប់វាស្មុគស្មាញពេកបងប្អូនយើងមកហ្នឹងកុំអីខាតទេបងប្អូនថតរូបលេងអញ្ចឹងទៅហើយថតវីដេអូអីទៅបងប្អូនដើម្បីឲ្យបងប្អូនបានទស្សនាអញ្ចឹងមើលអញ្ចឹងទៅថាទេសភាពស្អាតបែបណាហើយមិនអញ្ចឹងបងប្អូន។